ចេះតែរំកើទៅមុខអាយុកាន់តែច្រើនមិនដឹងពេលណាបានសុខចេះតែខំប្រឹងក្រែងរួចផុតពីទុក្ខមានជីវិតត្រូវតែស៊ូប្រឹងដើរទៅមុខពេលខ្លះខ្ញុំគិតថាជីវិតខ្ញុំគ្រាន់បើខំតែបន្តិចទៀតនឹងល្អប្រសើរស្នេហានឹងការងារចូលមកជាបណ្ដាកំពុងតែសប្បាយចិត្តនៃក៏បងអាក់ដំណើរទេវតាហាដូចជាលេងសើចនឹងខ្ញុំទើបតែបានសើចឥឡូវប្រែជាយំអ្វីគ្រប់យ៉ាងប្រៀបដូចជាសវណ្ណហេតុអ្វីទេវតាយុត្តិធម៌យ៉ាងហ្នឹងដឹងថាមានជីវិតគឺត្រូវតែមានទុក្ខតែនេះទេវតាយកខ្ញុំមកសង្កត់ចង់ឲ្យខ្ញុំតច្រកអត់មានផ្លូវរត់ពេលនេះជីវិតខ្ញុំដូចថ្ងៃអត់សដងគត់មុខពោពេញទៅដោយបញ្ហាតែខ្ញុំក៏ដោះស្រាយដោយរបៀបណាបើសិនជាស្លាប់បាត់ប្រហែលរួចផុតទុក្ខាបើរស់នៅបន្តវារិទ្ធតែឈឺផ្សាការងារមិនជោគជ័យស្នេហ៍ក៏បែកបាក់ធ្វើអ្វីក៏ខុសអស់ភាពជឿជាក់រស់នៅតែតោលដោយមនុស្សណែខ្វះខំប្រឹងធ្វើសប្បាយដើម្បីបំផន់នៃអ្នកមាននរណាម្នាក់ដឹងថាខ្ញុំឈឺផ្សាព្រោះខ្ញុំចូលចិត្តលាក់វាទុកក្នុងអោរ៉ាខ្ញុំចំនៅស្ងប់ស្ងាត់ដើម្បីបង្ហូរទឹកនេត្រាខ្ញុំអស់កម្លាំងខ្លាំងណាស់ទៅមុខមិនរួចទេណាខ្ញុំសូមសម្រាកបន្តិចតើបានទេបើមិនឃើញខ្ញុំក្រោកមិនបាច់ដាស់ខ្ញុំទេខ្ញុំទៅបានសុខហើយព្រោះខ្ញុំអស់កម្មវាឲ្យខ្ញុំសុំទោសផងដែលខ្ញុំទៅមិនបានវាដំបូងនៃជីវិតខ្ញុំពិតជាប្រសើរធ្វើអ្វីក៏ជោគជ័យល្អណាស់គ្រប់ដំណើរការងាររត់ចូលមកគ្រប់ពេលមានតែសរសើរគាត់ថាខំបន្តទៀតមិនយូរទៀតនឹងលើកដំកើងចំណែកក្តីស្នេហារបស់ខ្ញុំក៏ភក្តីនាងថាស្មោះតែខ្ញុំគ្មានតែចិត្ត2 3ខ្ញុំក៏បានសន្យាស្រឡាញ់នាងថ្ងៃខ្សាច់ទោះលំបាកយ៉ាងណាក៏ខ្ញុំមិនលែងដៃមិនទាន់បានប៉ុន្មានអ្វីបដូរទាំងអស់ស្រឡាញ់បដូរជាស្អប់លើកបែរទម្លាក់ចុះគ្រួសារមិនលើកទឹកចិត្តបែរជាខ្ញុំទាំងអស់ជីវិតនៅពេលនេះដូចជាមនុស្សស្លាប់ទាំងរស់100ធ្លាក់ដល់0តែខ្ញុំរំពឹងអ្នកណាមុនគិតថាអស់ស្នេហ៍អស់ការងារនៅគ្រួសារតែតាមពិតខ្ញុំគិតខុសអ្វីក៏គ្មានសល់ដែរណាសល់តែសម្បកខ្លួនរងចាំថ្ងៃដែលមរណៈ
ខ្លាចជាពីមុនខ្ញុំគិតថាវាគ្រាន់ជាការប្រឌិតព្រោះមើលទៅធម្មតាហើយដល់វាក៏ចង់ស្លាប់ដល់ពេលនេះជួបផ្ទាល់ទើបយកពីការពិតអ្នកថាពិតជាស្រួលអ្នកជួបទៅពីបាក់ពីមុនខ្ញុំរឹងមាំអីលើប្រែកុំសាខ្ញុំខ្លាចការមើលងាយមើលស្រាលមិនទៅបង្អាប់អ្វីដែលខ្ញុំមិនខ្លាចនោះគឺសេចក្តីស្លាប់ឯងចាប់ពីថ្ងៃហ្នឹងមិនមកធ្វើការទៀតទេហើយយកវ៉ាវ៉ាន់ឯងចេញក្រុមហ៊ុនអញភ្លាមមានតែមើលខ្លួនឯងមួយថ្ងៃហ្នឹងថាខ្លួនឯងមានអីគេខ្លះបានមកស្រឡាញ់ខ្ញុំហ្នឹងបានចាប់ពីថ្ងៃហ្នឹងទៅយើងបែកគ្នាអាកូនចង្រៃធ្វើអីក៏មិនបានការឯងចង់ទៅណាទៅអាកូនចង្រៃខ្លួនឯងបានការចង្រៃឯងមានអីខ្លះបានស្រឡាញ់ខ្ញុំរាល់ថ្ងៃមានអារម្មណ៍ថាពិបាកនៅក្នុងចិត្តតែតែលឺសំឡេងគេនេះជាប់ជានិច្ចរាល់ពេលដែលឆ្លងកញ្ចក់ឃើញតែផ្សែងខ្មៅជុំចិត្តប្រៀបដូចជាមានមនុស្សមកទីចង់យកជីវិតឬក៏ជាដល់ពេលដែលខ្ញុំត្រូវចាក់ចេញមកឆាប់យកខ្ញុំទៅព្រោះនៅក៏មិនចំណេញមនុស្សដូចជារូបខ្ញុំគ្មានទេអ្នកដែលស្រឡាញ់គឺមានតែអ្នកស្អប់អ្នកមើលងាយនិងអ្នកជ្រិញបើសិនខ្ញុំទៅបាត់ប្រហែលគេនឹងសប្បាយមិនថាស្នេហាការងារពុកម្ដាយទោះបើជាខ្ញុំនៅក៏គ្មានអ្នកខ្វល់ខ្វាយពេលខ្លះខ្ញុំសែនខ្លាចពិភពលោកនេះដល់ហើយខ្ញុំចង់បដូរកន្លែងទៅរស់នៅភពថ្មីរស់នៅតែម្នាក់ឯងគ្មានអ្នករញ៉េរញ៉ៃសូមនៅឲ្យបានសុខវេលាកាន់តែខ្លីគេមកយកខ្ញុំហើយអ្នកនឹងលេងហត់ជេរស្ដីរបស់ខ្ញុំគឺជាកូនអ្នកគ្រួសារឆ្លួតតែគ្នាព្រោះនៅផ្ទះគ្មានអង្គជីវិតពិតលំបាក់ខំប្រឹងរស់ទាំងត្រដោទុំនេះដែលសំប្រាក់ក្រៃលោអាចរស់បន្តខ្សែជីវិតរបស់ខ្ញុំអាចថាពិបាកស្ដាប់ទុកដូចទឹកជំនន់ហូរស្ទើរលេចលងស្លាប់ខំប្រឹងដកដងហើមខំប្រឹងរើបំរាស់តែមិនអាចទៅរួចព្រោះជាតិនេះខ្ញុំកាំងក្រាស់ដល់ពេលខ្ញុំធំឡើងជប់ស្នេហ៍មិនភក្តីគេថាស្រឡាញ់ចិត្តមិនមែនស្រឡាញ់លុយក៏ប៉ុន្តែចុងក្រោយនៅតែបរាជ័យព្រោះតែលុយដុល្លារធ្វើឲ្យនេះគាត់ភក្តីមិនបន់ទោសគេទេគឺខ្ញុំបន់ទោសខ្លួនឯងនៅទុយរៀនបានតិចធំធ្វើការលីសែងតើឲ្យគេរំពឹងអីបើសំបីតែខ្លួនឯងជួយខ្លួនឯងមិនរួចផងឲ្យគេទៅកុំឲ្យចង់វាយហត់ណាស់ពេលដែលគិតដល់រឿងអនាគតទៅភ្នែកហូរព្រោះមិនដឹងពេលណាទៅបានសុខអ្វីដែលលំបាកគឺខ្ញុំរ៉ាប់រងទាំងអស់ខំប្រឹងខ្លាំងពេកមានអារម្មណ៍ដូចជាខ្សោះខ្ញុំខ្សោះអស់កម្លាំងលែងចង់ដើរទៅបន្តកាន់តែដើរទៅមុខកាន់តែជួបរឿងមិនល្អព្រោះរឿងដែលខ្ញុំធ្វើគ្មានទេអ្នកគ្រប់គ្រងបើសិនខ្ញុំខុសវិញគេមកជន់យកអ្វីដែលខ្ញុំចង់បាននៅពេលនេះគឺការលើកទឹកចិត្តការបដិកម្លាំងចិត្តក៏ប៉ុន្តែអ្វីដែលខ្ញុំទទួលបានគឺការមើលងាយការចោលប្រលិចតែខ្ញុំรู้ដើម្បីអ្នកណាទៀតបើគ្មានអ្នកណាត្រូវការខ្ញុំខ្សែជី
ជីវិតរបស់ខ្ញុំរៀបរាប់មិនចេះចប់ទុកលំបាកដែលខ្ញុំមាននិយាយទៅវាធំហួសធំពេកដល់ថ្នាក់រូបខ្ញុំនេះលែងចង់រស់តើរស់យ៉ាងម៉េចបើក្នុងខ្លួនសុទ្ធតែរបួសខ្ញុំមានទុកម្នាក់ឯងមិនចង់ឲ្យគេដឹងដល់ពេលទុកច្រើនពេកក៏ខ្លាចជា depression ខំព្យាបាលខ្លួនឯងក្រៃជាជំងឺនឹងយូរទៅកាន់តែយ៉ាប់លែងមានហើយក្តីសង្ឃឹមខំប្រឹងរស់រាល់ថ្ងៃគ្រាន់កុំដល់ថ្ងៃស្លាប់ជីវិតប្រៀបដូចចោដែលអន់ដែលរស័តគ្មានទិសគ្មានដៅទៅដោយសាររលកផាត់បើសិនខ្ញុំទ្រាំលែងបើខ្ញុំនឹងទៅដោយស្ងាត់មិនចង់ឲ្យអ្នកណាមកលំបាកជាមួយខ្ញុំខំប្រឹងសៃសាប់បាច់ទាំងកាយនេះចិត្តរលំដឹងច្បាស់ទៅខ្ញុំទៅក៏គ្មានអ្នកណាយំប៉ុន្តែខ្ញុំនឹងទៅហើយខ្ញុំទៅទាំងញញឹម